ខ្ញុំព្រះករុណាសូមក្រាបនមស្ការថ្វាយបង្គំប្រជុំ3ចំពោះគុណព្រះត្រៃរតន៍មានព្រះពុទ្ធរតនៈព្រះធម្មរតនៈនិងព្រះសង្ឃរតនៈដែលជារតនៈជាទីគោរពនិងជាទីជ្រះថ្លាយ៉ាងក្រៃលែងនឹងសូមក្រាបនមស្ការថ្វាយបង្គំចំពោះព្រះអង្គម្ចាស់គ្រូនិងលោកគ្រូដោយសេចក្តីគោរពមួយលើសូមគោរពបងប្អូនជនរួមជាតិខ្មែរទាំងអស់នៅលើពិភពលោកណាស់ទាំងណាដោយសេចក្តីគោរពរាប់អានអំពីខ្ញុំក្នុងឱកាសថ្ងៃ14រោចខែស្រាបឆ្នាំរោងឆោស័កពុទ្ធសករាជ2568ត្រូវនឹងថ្ងៃសៅរ៍ទី3ខែកញ្ញាគ្រិស្តសករាជ2024ខ្ញុំព្រះករណាខ្ញុំបានវិលត្រឡប់មកបើកបន្ទប់សម្រាប់បងប្អូនលោកអ្នកមានបំណងប៉ងប្រាថ្នានាំគ្នាសិក្សាធម៌របស់លោកអ្នកប្រាជ្ញខ្ញុំបានពោលតាមបទព្រះគម្ពីរនេះទេណាតាមលំដាប់មានអត្ថកថាមានគម្ពីរវិន័យបិដកមានគម្ពីរព្រះសុត្តន្តបិដកមានគម្ពីរព្រះអភិធម្មឬក៏ថាមានគម្ពីរផ្សេងផ្សេងថ្ងៃនេះនិយាយអំពីប្រធានបទដែលត្រូវពោលនោះអំពីព្រះរាជាយ៉ាងណាទេណាព្រះរាជានឹងគឺកាលបើសិនជាប្រទេសជាតិឥតបន្ទាយការពារស្ដេចក៏មកដឹកបងប្អូនក៏សត្រូវណាទេណាមិនមានណាទេណាកាលណាព្រះរាជាមិនមានបន្ទាយការពារហើយក៏ឥតមានទីពឹងដូចជាមនុស្សណាទេណាពោលគឺធ្លាក់ពីកណ្ដាលសមុទ្រធ្លាក់ពីសំពៅណាទេណានៅកណ្ដាលសមុទ្របងប្អូនខ្ញុំឃើញខ្មែរគឺកំពុងតែធ្វើដំណើរណាទេណាចុះជ្រៅក្នុងធរនេះដូច្នេះខ្ញុំបានពោលតាមលំដាប់បទទី1ស្ដីអំពីផ្លែស្វាយដែលមានរសជាតិផ្អែមដូចជាខ្មែរគេអ្នកចិត្តខាងឬក៏អ្នកធំឬក៏បាប្រមត្តទុរជនឬក៏ព្រះរាជាចិត្តខាងគេប្រើល្បិចកិច្ចកលធ្វើឲ្យណាស់តែណាស់ផ្លែស្វាយคล้ายទៅជាផ្លែល្វីងមើលបងប្អូនលោកអ្នកស្ដាប់ចូលចិត្តផ្លែស្វាយល្វីងទេឬវត្ថុណាល្វីងចូលចិត្តទេដូច្នេះសង្គមរបស់យើងคล้ายទៅជាសង្គមល្វីងហើយបើព្រះសិនជាប្រគុណម្ចាស់ព្រះអង្គលោកឃើញថាវាល្វីងខ្ញុំជឿជាក់ថាព្រះសង្ឃអង្គនោះលោកប្រឹងប្រែងណាស់ដើម្បីទប់ស្កាត់កុំឲ្យវាល្វីងទៅកើត2ខ្ញុំនិយាយអំពីពោលគឺដំរីមៀងកលដែលព្រះរាជាព្រះបាទពរាណសីយ៉ាងណាទេណាលោកបានមានដំរីមៀងកលពោលគឺមហិលាមុខៈនេះគឺជាដំរីមៀងកលព
េលដែលបាបប្រមិត្តឬចោលពាក្យថាចោលគឺយើងនិយាយឲ្យសពទាំងអស់អត់ខុសទេបាបប្រមិត្តក៏ថាបានអមិត្តក៏ថាបានចឹងណាទេណាពួកទុរជនក៏ថាបានអត់មានខុសទេចឹងអ្នកទាំងអស់គ្នានោះបានមកជំនុំគ្នាធ្វើឲ្យដំរីមៀងកលហ្នឹងយ៉ាងណាមិញខ្មែរប្រៀបបានដូចជាដំរីមៀងកលកាលបើលឺសូពាក្យរបស់បាបប្រមិត្តនឹងទុរជនឥឡូវនេះវាคล้ายមែនវាคล้ายមែនបានតែខ្ញុំថាពាក្យទាំង lain ដែលខ្ញុំបានសិក្សាហ្នឹងខ្ញុំចង់ឲ្យខ្មែរណាម្នាក់ដែលសំដាប់ហ្នឹងចេះគិតទី3ដែលខ្ញុំពោលនោះគឺអំពីសេះបណ្ឌវៈនិងគរិតតៈខ្ញុំថាវាឯកពេកខ្ញុំថាវាពិរោះពេកក្នុងពិភពលោកទាំងមូលនេះគឺមិនមានអ្នកណាគេធ្វើដូចខ្មែរទេខ្មែរយើងបើយើងជ្រើសតាំងគឺមិនបានជ្រើសតាំងប្រកបដោយសមភាពរបស់ប្រជាជនរះទេគឺជ្រើសតាំងប្រើអំណាចប្រើអំពើខុសខូប្រើសម្លាប់ប្រើចាប់ប្រើចងប្រើពាក្យសម្លុតគំរាមណាស់ទេណាចង្ហើយទៅពាក្យដែលគេបានចងក្រងទុកថាសង្គមខ្មែរនេះគឺធ្លាក់ទៅក្នុងសង្គមក្លែនក្លោខ្លាចអញ្ចឹងសេះបណ្ឌវៈគរិតតៈខ្ញុំពោលហើយរួចមកខ្ញុំពោលអំពីដែនវិជានិងស្ដេចលិជវិអស់លោកសាទស្សបរោះទាំងឡាយខ្ញុំថាធរទាំងអស់ហ្នឹងគឺវាឧត្តមក្រៃណាស់ឥឡូវនេះនិយាយដល់វគ្គទី5ដល់វគ្គទី5នេះនិយាយអំពីពួកចឹងណាស់តែណាស់បើសិនជាប្ររេជាអង្គណាមួយលោកពោលណាស់តែណាស់มันបានសាងបន្ទាយការពារទេព្រះរាជានោះប្រៀបបានដូចជាបកគលធ្លាក់ទៅលើសម្ពោក្នុងកណ្ដាលសមុទ្រទៅហើយខ្ញុំមើលឃើញសង្គមរបស់ខ្មែរគឺយ៉ាងដូចនេះឯងបានតែខ្ញុំចេះតែពំនាំនៃព្រះធម៌ទាំងឡាយយកមកពោលយកមកនិទានឲ្យបងប្អូនលោកពិចារណាតែប៉ុណ្ណោះមុននឹងខ្ញុំចាប់ផ្ដើមពោលពាក្យហ្នឹងខ្ញុំក៏នឹងត្រូវសូត្របတ်ខាងដើមយាជាប្រចាំយកមកឲ្យបងប្អូនលោកគិតនឹងពិចារណាយ៉ាងណេះទាំងនេះយកមកគិតនឹងពិចារណាសូមនមស្ការថ្វាយបង្គំចំពោះព្រះដ៏មានព្រះភ័ក្ត្រអរហន្តសម្មាសម្ពុទ្ធព្រះអង្គនោះសូមនមស្ការថ្វាយបង្គំចំពោះព្រះដ៏មានព្រះភ័ក្ត្រអរហន្តសម្មាសម្ពុទ្ធព្រះអង្គនោះសូមនមស្ការថ្វាយបង្គំចំពោះព្រះដ៏មានព្រះភ័ក្ត្រអរហន្តសម្មាសម្ពុទ្ធព្រះអង្គនោះមនៈភិក្ខុទាំងឡាយបរិស័ទនេះគឺមានពីពួកបរិស័ទពីពួកតាដូចម្ដេចគឺបរិស័ទស្រកេស្រកានោះមួយបរិស័ទភោរផងនោះពីរមនៈភិក្ខុទាំងឡាយបរិស័ទគឺមានពីរពួកនេះឯងមនៈភិក្ខុទាំងឡាយចុះបរិស័ទភោរផងសំទោសចុះបរិស័ទស្រកេស្រកាតើដូចម្ដេចគឺមនៈភិក្ខុទាំងឡាយភិក្ខុក្នុងសាសនានេះជាអ្នកលុះទៅក្នុងឆន្ទៈគតិលុះទៅក្នុងតោសាគតិនោះពីរលុះទៅក្នុងពោលគឺមហាគតិនោះ3លុះទៅក្នុងតោមលោបមហាគតិផងលុះទៅក្នុងភយគតិនោះជាទី4ក្នុងបរិស័ទណាបរិស័ទនោះគឺជាបរិស័ទសកេសរកាបងប្អូនបងប្អូនបងប្អូនចេះធន់ហ្នឹងហើយបងប្អូនគិតសង្គមខ្មែរខ្ញុំធ្លាប់និយាយហើយណាតែណាខ្មែរធ្លាក់ទៅក្នុងធន់ហ្នឹង 98% 98% ដោយពិត
ដោយពិតបងប្អូនទេបើបងប្អូនមិនដឹងពេលខ្ញុំថាអញ្ចឹងបងប្អូនមិនជឿបើបងប្អូនច្បាស់ក្នុងធម៌ហ្នឹងខ្ញុំជឿជាក់ថាបងប្អូនអាចនិយាយបានថាវាក្បែរនឹង 100% ឬបងប្អូនអាចនិយាយថាជាង 100% កថាបានឲ្យតែបងប្អូនប្រកាសក្នុងហ្នឹងខ្ញុំនិយាយតែត្រឹម98ព្រោះខ្ញុំមិនមែនជាអ្នកប្រកាសទេម្នាក់ភិក្ខុទាំងឡាយចុះបោះអរសាទភោរភង្គតើដោយម្នាក់ម្នាក់ភិក្ខុទាំងឡាយភិក្ខុក្នុងសាសនានេះជាអ្នកមិនលុះទៅក្នុងឆន្ទៈគតិមួយមិនលុះទៅក្នុងតោសាគតិមួយមិនលុះទៅក្នុងមោហាគតិមួយមិនលុះទៅក្នុងភយគតិមួយក្នុងបរិស័ទណាបរិស័ទនោះហៅថាបរិស័ទភោរភង្គម្នាក់ភិក្ខុទាំងឡាយបរិស័ទគឺមានពីពួកនេះឯងម្នាក់ភិក្ខុទាំងឡាយបរិស័ទភោរភង្គគឺជាបរិស័ទប្រសើរសួរថាមានភោរភង្គចំនួនប្រមាណភរយបើក្នុងសង្គមនោះវាធ្លាក់ទៅក្នុងតោសាគតិនោះបាត់ទៅហើយវាធ្លាក់ទៅក្នុងពោលគឺឆន្ទាគតិនោះទៅហើយវាធ្លាក់ទៅក្នុងមោហាគតិនោះទៅហើយវាធ្លាក់ទៅក្នុងតោសាគតិនោះបាត់ទៅហើយបើដូច្នេះបើវាធ្លាក់ទៅហើយបើវាធ្លាក់នោះ 98% អញ្ចឹងភោរភង្គនោះវានៅសល់តែ 2% ទេមើលទៅបងប្អូនមើលទៅបើបងប្អូនលំបាកស្ដាប់ណាស់បើបងប្អូនលំបាកស្ដាប់ធម៌ហ្នឹងណាខ្ញុំលើកតែមួយបាត់បានហើយសរសើរបកលដែលគូនន្ទានន្ទាបកលដែលគូសរសើរទាំងលោកសំស្ដេចសំនន្ទាបកលដែលគូសរសើរសរសើរបកលដែលគូនន្ទាចំនួនប្រមាណ100ខ្ញុំមិនមែនជាបកលណេបណិតបកលណាមួយតែខ្ញុំឃើញថាមេខ្មែរសប្ដាហ៍នេះគឺគាត់បានធ្វើឲ្យសង្គមនេះពិតជាคล้ายទៅជាសង្គមមួយជួបគ្រោះកាយហើយដោយយ៉ាងខេត្តទាំង4ខេត្តទាំង5នៅតែណាដែលយកទៅធ្វើសម្បទានឬក៏ថាធ្វើទៅអភិវឌ្ឍយើងកំភ្លេចថាខេត្តមួយយួនចូល5លានអ្នកខ្មែរតែត្រឹម30000អ្នកមើលមួយណាពូកាយជាងមួយណាគេបង្កាត់ពូជបានយ៉ាងស្អាតបងប្អូនឬក៏មិនគ្រប់ចំនួនឲ្យគេបង្កាត់ពូជផងខ្ញុំប្រកាសថាខ្ញុំសូមផ្ញើសារនេះទៅកាន់ព្រះគុណម្ចាស់លោកអ្នកចេះដឹងហើយលោកបណ្ឌិតទាំងឡាយលោកអ្នកចេះដឹងហើយល្មមដល់ពេលវេលាល្មមលោកចាប់ផ្ដើមសម្ដែងធោះហើយខ្ញុំថាបើលោកនៅតែធ្វើយ៉ាងហ្នឹងលោកស្លាប់មិនទាន់ផុតភ័យទេភ័យទាំងឡាយនេះនឹងមកដល់លោកបណ្ឌិតទាំងឡាយព្រះគុណម្ចាស់គឺកិច្ចមិនរួចទេឲ្យតែព្រះគុណម្ចាស់នៅតែប៉ុណ្ណឹងឬខ្មែរណាម្នាក់ឲ្យនៅតែមានវេទ្យនឹងទិដ្ឋិនៅតែពោសរសើរបកលដែលគូនន្ទានន្ទាបកលដែលគូសរសើរធ្លាក់ទៅក្នុងពោលគឺឆន្ទាគតិតោសាគតិហ្នឹងណាតែណាមោហាគតិភយគតិហ្នឹងថ្ងៃនងយើងមកដល់ហើយប៉ណ្ណឹងចោះបងប្អូនប៉ណ្ណឹងចោះការសោតមកប៉ណ្ណឹងតែណាផ្ញើសារនឹងទៅកាន់ព្រះគុណម្ចាស់ដែលព្រះអង្គបានសាងប្រភ្នោះមានការចេះដឹងច្រើនល្មមយកព្រះធម៌នឹងទៅសម្ដែងទៅដល់បរិស័ទហើយទ្រឹស្ដីក្នុងស្រីហេតោប្រទេសព្រះគ្រូព្រះបណ្ឌិតប៉ាងខាត់លោកបានរចនាឡើងខ្ញុំឧបាសកសូមឧទ្ទិសមគ្គផលដល់ជ្រាវជ្រៅខ្ញុំឧបាសកបានដឹងក៏ដោយសារព្រះគ្រូខ្ញុំឧបាសកបានយកពាក្យពេចន៍របស់លោកអ្នកប្រាជ្ញដែលចងក្រងនឹងយកមកប្រាប់ខ្មែរ
ក៏ដោយសារខ្ញុំសិក្សាពីព្រះគ្រូដូច្នេះការឧទ្ទិសមគ្គផលនេះគឺមិនមែនឧទ្ទិសដោយคล้ายคล้ายទេបើឧទ្ទិសប្រកបទៅដោយហត្ថយៈសុទ្ធបើនិយាយអំពីមហាកុសលគឺមហាកុសលសុទ្ធព្រោះខ្ញុំប្រកាសថាខ្ញុំបានពោលបាននិទានដូចគ្នានឹងព្រះគ្រូដែលបានចងក្រងឬរចនាគម្ពីរនឹងឡើងគឺពោពេញទៅដោយឆន្ទៈខ្ពស់ណាស់បើដូច្នេះខ្ញុំឧបាសកមានតែខ្លាចអីគ្រាន់តែឧទ្ទិសមគ្គផលនឹងជូនទៅដល់តែខ្ញុំឧបាសកមិនបានដឹងថាការឧទ្ទិសនេះទៅដល់ឬមិនទៅដល់គឺខ្ញុំមិនដឹងទេតែខ្ញុំឧទ្ទិសប្រកបទៅដោយចិត្តពោលគឺស្រណោះលោកបានចងក្រងខ្ញុំឧបាសកមិនបានមួយចម្រៀកណាមួយជាមួយនឹងព្រះគុណឬព្រះគ្រូទេតែខ្ញុំបានយកពាក្យរបស់ព្រះគ្រូដែលចងក្រងនោះយកមកប្រាប់ខ្មែរខ្លះទៀតហើយលោកបានពោលថាបងប្អូនលោកអ្នកទាំងឡាយត្រូវសំដាប់លោកពោលថាព្រះរាជាចឹងណាស់ទេណាព្រះរាជាដែលបានវឹកហាត់ដូចជាទាហានណាស់ទេណាធ្នូម្នាក់ទាហានធ្នូម្នាក់នៅក្នុងបន្ទាយណាស់ទេណាពោលគឺសម្រាប់ទាហានសត្រូវបានពោលគឺ100នាក់បងប្អូនស្ដាប់ឲ្យតន់ណាស់ទេណាទាហានធ្នូម្នាក់សម្រាប់ឲ្យបាន100នាក់ចុះបើសិនជាមេខ្មែរមិនត្រឹមតែធ្វើយ៉ាងនោះផងថែមទាំងសង្កត់សង្កិនធ្វើបាបតែរះឯងមានទាហានខ្លួនឯងខ្លះគេរឹបអូសយកទ្រព្យសម្បត្តិរបស់គាត់ក៏មេនឹងស្ដាច់នឹងធ្វើមិនកើតផងសួរថាតើទាហាននឹងអាចនឹងទៅសម្លាប់ខ្មាន់ធ្នូម្នាក់នឹងទៅសម្លាប់ទាហានជាសត្រូវនឹង100នាក់បានដែរឬទេលោកអ្នកសំដាប់ណាស់ទេណាលោកគិតណាស់ទេណាទីហានធ្នូ100នាក់សម្រាប់សត្រូវបាន1000នាក់នេះគឺមកអំពីព្រះរាជាប្រកបទៅដោយណាស់ទេណាឆ្លៀសវៃក្នុងការតយុទ្ធក្នុងភ្លើងសង្គ្រាមនេះគេធ្វើបានអស់ហើយដោយសារគេសិក្សាតាមគម្ពីរហ្នឹងគម្ពីរទី5ខ្ញុំលើកមកទី1ទី2ទី3ទី4ទី5ឥឡូវនេះចូលមកដល់ទី5ហ្នឹងអញ្ចឹងបានន័យថាទាហានធ្នូម្នាក់សម្លាប់ណាស់តែនេះទាហានបានពោលគឺ1000នាក់បងប្អូនដូច្នេះត្រង់អស់នេះកន្លែងនេះវាសំខាន់ណាស់ព្រោះហេតុនោះការតាំងបន្ទាយណាស់តែនេះការពារទុកមុនពោលគឺជាកិច្ចសំខាន់មួយអស់លោកសាទស្សបរិសទាំងឡាយបើយើងអត់មានបន្ទាយទេអ្នកណាដែរគេមិនសម្លាប់យើងបានដោយងាយដូចគ្នានឹងសង្គមខ្មែរប្រៀបបានដូចជាសង្ឃហាក់ដូចជាគ្មានបន្ទាយក្នុងខ្លួនសោះលោកបណ្ឌិតហាក់ដូចជាអត់មានបន្ទាយក្នុងខ្លួនសោះរីឯរះខ្មែរមានខ្ញុំក៏ហាក់ដូចជាអត់មានបន្ទាយក្នុងខ្លួនសោះរីឯមេដឹកនាំនឹងស្ដេចហាក់ដូចជាអត់មានបន្ទាយសោះអ្នកណាដែលគេលំបាកក្នុងការធ្វើបាបខ្មែរនោះលោកពោលថាប្រទេសជាតិដែលឥតបន្ទាយការពារមកដឹកកោសត្រូវនឹងមិនត្រូវមើលងាយបងប្អូនអ្នកណាគេបន្ទាយបងប្អូនខ្មែរនឹងហើយ
ហើយឃើញគេខ្មើងាយយើងទេមានខ្មែរចំនួនប្រមាណអ្នកដែលគិតគូអំពីជាតិនោះខ្ញុំថាវាតិចពេកណាស់តិចណាស់ដោយសារអីដោយសារស្ដេចក៏យកចិត្តទុកដាក់តែមេដល់មេសង្កត់សង្កិនលោកអ្នកស្នេហាជាតិបើដូច្នេះព្រះគុណម្ចាស់អង្គណាមួយអង្គដែលសម្ដាប់ថ្ងៃរបស់ដៃគុណមកក៏មកដល់ដូចគ្នានឹងប្រទេសជាតិដែលអត់បន្តការពារមកដេចក៏សត្រូវនឹងមិនត្រូវមើងងាយថ្ងៃបណ្ឌិតលោកបណ្ឌិតក៏មកដល់ថ្ងៃប្រគុណម្ចាស់ក៏មកដល់ថ្ងៃជាតិខ្មែរក៏មកដល់ថ្ងៃរះខ្មែរមានខ្ញុំក៏នឹងមកដល់ឯប្រជាជាតិបើមិនមានបន្តការពារក៏អត់ណាស់តែណាមានទីពឹងបងប្អូនផ្អែមទេប៉ុណ្ណឹងផ្អែមទេដូចជាមនុស្សណាស់តែណាធ្លាក់ពីសម្ពៅនៅកណ្ដាលសមុទ្រយើងសង្គមខ្មែរនេះពិតជាធ្លាក់ពីសម្ពៅហើយលោកបានចងក្រងច្បាស់ទុកក្នុងនេះតែណាបាត់ព្រះកម្ពីហ្នឹងអញ្ចឹងលោកអ្នកចងក្រងពោលគឺលោកទស្សនវិទូណាស់តែណាពោលគឺលោកសង់សេរូពោលគឺអ្នកប្រាជ្ញបារាំងបានសរសេរដូចនេះថាពោលគឺមានណាស់តែណាមានមន្ត្រីដល់ពិសេសនោះមួយព្រះរាជាព្រះជាមិត្តនោះ2ព្រះជាទ្រព្យនោះ3ព្រះជាណាចក្រនោះ4បន្ទាយរបស់ព្រះអង្គ5ពលរបស់ព្រះអង្គ6និងព្រះរាជាទ្រព្យនោះទៅណាបានន័យថាពលគឺព្រះរាជាបានន័យថាណាទៅណាសមមិត្តនោះជាដល់ល្អនោះជាទី6ទី7ទាំង7ដូចនេះនេះវាជាសារវ័នពលគឺរបស់អ្នកណាគេរបស់បងប្អូនរបស់រដ្ឋាភិបាលចុះបកាលណាយើងអត់មានសោះបើដូច្នោះរដ្ឋាភិបាលក្តីស្ដេចក្តីត្រូវតែសាងបន្ទាយមេតបរដ្ឋមន្ត្រីឃ្លាំងចឹងនេះទៅណារាជទូតឬអង្គរាជទូតហើយនឹងបរោហិតហោរាសាស្ត្រអញ្ចឹងគឺបានសេចក្តីថាមានទាំងពេតទាំង7នេះគឺជាទូនាទីរបស់ព្រះរាជាដើម្បីការពារជាតិយើងមានទេបងប្អូនបងប្អូនណាព្រះគុណម្ចាស់ពាក្យលោកអ្នកប្រាជ្ញណាស់ទេណាហើយកំពីស្រីហេតោប្រទេសនេះណាស់ទេណាពិភពលោកណាគេយកទៅដាក់នៅក្នុងសភាសម្រាប់ការពារប្រទេសរបស់គេឬក៏ប្រទេសណាចង់ឈ្លានពានប្រទេសណាគឺគេឈ្លានពានតាមហ្នឹងអញ្ចឹងលោកពោលថាទាំងអស់ហ្នឹងគឺជាគ្រឿងការពារដ៏ស័ក្តិសិទ្ធិសម្បត្តិបន្ទាយនេះទេណាលោកបានពោលថាសម្បត្តិបន្ទាយការពារមាន7ប្រការដូចមានខាងលើនេះដោយការពោលនេះដូច្នេះបានន័យថាត្រូវកសាងឲ្យមាំទាំលោកពូនណាបងប្អូនឲ្យធំមាំសត្រូវចូលប្រយុទ្ធលំបាកបំផុតត្រូវមានឃ្លាំងពោលគឺដាក់ស្បៀងអាហារទឹកស្រូវអង្ករយើងអត់មានទេកន្លែងនេះបងប្អូនបើយើងគ្រាន់តែមិនគិតណាវាដូចគ្នាត្រង់កន្លែងហ្នឹងគឺប្រមាថការមិនប្រមាថប្រៀបបានដូចជាបកនមានស្រូវមានអង្ករមានឃ្លាំង
មានអ្វីអ្វីទាំងអស់បានទៅហើយចុះបើយើងទាំងអស់គ្នាប្រមាទយ៉ាងហ្នឹងបងប្អូនអញ្ចឹងលោកពោលហើយឲ្យមានផ្លូវចេញចូលបោះអស់លោកសាទុសាបរោះទាំងឡាយអញ្ចឹងយើងទាំងអស់គ្នាណាទេណាក៏បីគិតឲ្យមែនតែនអស់លោកសាទុសាបរោះទាំងឡាយខ្ញុំថាប្រសិនបើយើងនៅតែប្រហែសធ្វើយ៉ាងហ្នឹងយើងពិតជាជួបនៅគ្រោះកាចក្នុងពេលដ៏ខ្លីខាងមុខនេះហើយអញ្ចឹងបានសេចក្តីថាអ្នកទាំងអស់គ្នានោះត្រូវប្រឹក្សាថាគូតាំងអ្នកណាឲ្យចាត់ចែងបន្ទាយការពារបូលគឺត្រៀមទុកទៅបានល្អដើម្បីចាក់ពាក្យអញ្ចឹងទេណាដោយបានពោលមកហើយនោះថានរៈចនណាឆ្លៀសវាងវៃក្នុងកិច្ចការណាគួតាំងណាទេណាពោលគឺនរៈចននោះឲ្យចាត់ចែងការនោះនរៈចនដែលមិនធ្លាប់ពោលគឺប្រសັບកិច្ចការទេសូម្បីតែចេះដឹងណាទេណាសាស្ត្រវិជ្ជាក៏រមែងធ្វើការមិនណាទេណាមិនដិតដល់ដែរអស់លោកសាទស័ព្ទបរោះទាំងឡាយចុះបើមេខ្មែរចាត់កិច្ចការទៅតឹងទឹះមិនត្រូវតាមក្បួនខ្នាតសោះសួរថាតើនឹងត្រូវការពៀបានដោយបណ្ឌិតនោះបើដូច្នោះគូហៅអញ្ចឹងណាទេណាលោកអ្នកប្រាជ្ញមកដើម្បីប្រឹក្សាធ្វើយ៉ាងណាកុំឲ្យសត្រូវមកបៀតបៀនដល់នគរឬដល់សង្គមរបស់យើងបានអស់លោកសាទស័ព្ទបរោះទាំងឡាយព្រះធោឧត្តមក្រៃខ្លាំងណាស់ពាក្យពេចន៍របស់លោកអ្នកប្រាជ្ញឧត្តមក្រៃខ្លាំងពេកណាស់បើដូច្នេះបងប្អូនណាម្នាក់ដែលសន្តាប់គ្រាន់តែពិចារណាថាសង្គមយើងធ្លាក់ទៅក្នុងសក្តិប្រមាទនេះមានចំនួនប្រមាណភាគរយហើយអ្នកណាខ្លះធ្លាក់ទៅក្នុងសក្តិប្រមាទហ្នឹងបើព្រះរាជាលោកអត់បានធ្វើឲ្យត្រូវតាមផ្លូវហ្នឹងទេដោយយ៉ាងតាហានធ្នូម្នាក់នៅក្នុងបន្ទាយនេះទេណាសម្លាប់តាហានដែលជាសត្រូវបាន100នាក់តាហានធ្នូ100នាក់អាចសម្លាប់សត្រូវបានណាទេណា1000នាក់ព្រោះអីព្រោះបានធ្វើបន្ទាយដ៏ស្អាតដល់ផលផង់ចុះយើងអត់បានធ្វើសោះចុះយើងធ្លាក់ទៅក្នុងសក្តិប្រមាទយ៉ាងហ្នឹងមានបន្ទាយឯណាដើម្បីនឹងការពារហើយមិនត្រឹមប៉ុណ្្នឹងទេអ្នកណាសំបីតែប្រសង់មួយចំនួនក៏ពលមិនបានសង់និងសង់ត្រូវធ្វើបាបរះសាមញ្ញទូទៅទាំងអស់ក៏និយាយមិនបានក៏មន្ត្រីក្រាក់ក្រាក់ក៏ធ្វើបាបអ្នកមានឋានន្តរៈសាផ្នែកខាងអ្នកប្រឆាំងតវ៉ាបន្តិចបន្តួចមេខ្មែរក៏ធ្វើបាបដល់ស្ដេចខ្មែរសម្រាប់ចុះហត្ថលេខីឲ្យមេខ្មែរធ្វើបាបត្រួតលើត្រួតសួរថាតើអ្នកណាមានបំណងចង់ទៅការពារនោះសួរថាតើបើធ្វើយ៉ាងហ្នឹងដែលការគួរណាស់ទេណាសាងបន្ទាយណាស់ទេណាហើយឲ្យមានគួរធំធំពោលគឺមានបានន័យថាណាស់ទេណាប្រការខ្ពស់ខ្ពស់មានគ្រឿងយន្តមានទឹកមានភ្នំមានទន្លេមានខ្សាច់មានព្រៃជាគ្រឿងការពារបើយើងអត់មានសោះទៅហើយបងប្អូនធ្វើដូចម្ដេចដើម្បីនឹងនាំគ្នាទៅការពារដែនខណ្ឌសីមានោះទៅបានបងប្អូនស្ដាប់សារជាថ្មីនេះទេណាលោកពោលថា
ព្រះរាជាគូការគូសាងបន្ទាយនេះទេណាការពារហើយឲ្យមានគូធំធំមានប្រការខ្ពស់ខ្ពស់បងប្អូនណាมันធម្មតាទេណាមានគ្រឿងយន្តមានទឹកមានភ្នំមានទន្លេមានវាលខ្សាច់និងព្រៃជាគ្រឿងការពារចុះកាលបើយើងអត់យ៉ាងហ្នឹងមានអីការពារហើយបើអត់តែប៉ុណ្្នឹងទៅហើយសូមកុំធ្វើបាបក៏ទៅចុះឲ្យកាត់ការពារទៅក៏វាបានសុខខ្លះទៅហើយមិនត្រឹមប៉ុណ្្នឹងទេអ្នកណាលោកប្រាប់ក៏មិនបានជួនកាលក៏អាចទៅធ្វើឃាតដល់ប្រសង់ជួនកាលទៅសម្លាប់ដល់គាត់អ្នកប្រាប់ក៏មិនបានផងនេះហើយដែលហៅថាសង្គមខ្មែរកំពុងតែធ្វើដំណើរទៅកាន់ក្លៀនក្លោខ្លាចដល់ហើយប្រធានបទស្ដីអំពីព្រះរាជាយ៉ាងណាទៅណាប្រទេសជាតិដែលឥតបន្ទាយការពេលធ្វើដោយម្ដេចសត្រូវមិនត្រូវមើលងាយនោះដោយយល់ទៅតាមកាលពេលវេលាមានកំណត់កាយវន្តនេះពុទ្ធាងវន្តមិធម្មាងវន្តមិសង្ឃាងវន្តមិខ្ញុំឧបាសកនឹងវិលត្រឡប់មកជួបបងប្អូនដែលមានបំណងប៉ងប្រាថ្នាចង់សិក្សាព្រះធម៌ឬច្បាប់នៅពេលក្រោយៗទៀតបាទសូមអរគុណសូមជម្រាបលាទាំង